បាទសួស្តីប្រិមិត្ត STMRC Cambodia ជួបជាមួយនឹងវីដេអូផ្សាយជាថ្មីនៅក្នុងវីដេអូនេះខ្ញុំធ្វើបទបង្ហាញទៅជាមួយនឹងការ review របស់ drone MJX Model Bugs18 Pro ដែលជា drone version ចុងក្រោយដែររបស់ drone MJX ហើយនៅក្នុងវីដេអូនេះខ្ញុំធ្វើបទបង្ហាញទៅជាមួយនឹងការ review ទៅជាមួយនឹងការថតយកវីដេអូនិងរូបភាពរបស់ drone MJX Model Bugs18 Pro តែម្ដងអូខេកុំភ្លេចតាមដាននៅវីដេអូខ្ញុំទាំងអស់គ្នាអូខេឥឡូវខ្ញុំចាប់បានធ្វើការបង្ហោះតែម្ដងយើងធ្វើការ ដេតដ្រូនមកអូខេឥឡូវយើងធ្វើការជីកឡាយតែម្ដងអូខេនេះជា drone MJX Model Bugs18 Pro ដែលជា version ចុងក្រោយដែលបំពាក់ជាមួយនឹងប្រព័ន្ធ EIS ដែលជាប្រព័ន្ធទប់លំនឹងកាមេរ៉ារបស់វីដេអូនិងប្រព័ន្ធ Gimbal មួយទៀតEIS Gimbal ដែលជួយទប់លំនឹងកាមេរ៉ាវីដេអូឲ្យថតចំណុចគឺស្រួលល្អអូខេហើយចាត់ទៅជាមួយនឹងកម្រិតហោះហើររបស់វាគឺវានឹងបានល្អមែនទាំងប្រព័ន្ធ GPS និងមិនមានប្រព័ន្ធ GPS